បើយើងអាចរកមនុស្សដែលយើងអាចទុកចិត្តបានប្រហែលជា 4-5 នាក់ក្នុងជីវិតហ្នឹងយើងចាត់ទុកថាមានសំណាងហើយពិបាកយើងរកមនុស្សណាដែលយើងទុកចិត្តមែនតើនៅក្នុងធម៌មានលក្ខណៈ7របស់មនុស្សមិត្តល្អហើយកម្ររកបានទី1គាត់ចេះដូចថារក្សាអាត់កំបាំងរបស់យើងយើងមានរឿងផ្លូវចិត្តយើងមានរឿងគ្រួសារត្រូវការគាត់ជួយផ្ដល់យោបល់អីចឹងទៅគាត់ជួយផ្ដល់យោបល់ណែនាំហើយគាត់ចេះរក្សារឿងអត់កំបាំងគេខ្មាស់របស់យើងហ្នឹងមិនឲ្យបែកចាយក្អែកមួយជាក្អែក10ពេលហ្នឹងទី1រក្សាអត់កំបាំងរបស់យើងទី2គាត់ក៏បើកចំហមកយើងវិញដែរគាត់ប្រាប់រឿងអត់កំបាំងរបស់គាត់មកយើងវិញដែរចាត់ទុកថាជាមនុស្សចិត្តស្និទ្ធគ្នាដែលអាចបើកចំហដល់គ្នាទៅវិញទៅមកហ្នឹងទី3ទោះជាហត់នឿយមិនក៏ដោយមនុស្សហ្នឹងនៅតែជួយទុកធរៈឈឺជាយុបលុបអីយ៉ាងម៉េចគឺថាមកជួយអស់ពីចិត្តពីត្រូវខ្ញុំគណៈសុខភាពឆ្លប់ទៅរៀននៅសហរដ្ឋអាមេរិកហ្នឹងមានមិត្តភ័ក្តិដែលជូនទៅរៀននឹងទាំងកដាលយុបកដាលទៅទៀតនៅតែនឹកគុណរបស់លោកដែលលោកហ៊ានលះបង់ចំណាយពេលរាប់ម៉ោងទៅយកឬក៏ដឹកទៅរៀនហ្នឹងមកចំណុចទៀតអត់ធន់ជួងកាយយើងលំងលំងជួងកាយយើងមាត់តូចមាត់ធំអីចឹងគាត់នៅតែអាចអត់ធន់បានហើយនឹងមកចំណុចទៀតហ៊ានឲ្យរបស់ល្អមិនចេះតាដូចថាមិតទៅប៉ុន្តែម្ដាយហ៊ានលះអីឲ្យគ្នាសោះអាហ្នឹងក៏មិនកើតដែរគឺថាហ៊ានលះបង់ឲ្យគ្នាទៅវិញទៅមកគាត់ហ៊ានឲ្យរបស់ល្អមកយើងគាត់ហ៊ានអញ្ជើញយើងទៅផ្ទះទៅសបែងអីចឹងទៅទី6មិនបោះបង់ចោលក្នុងពេលដែលយើងធ្លាក់ខ្លួនទេយើងចាំមើលមនុស្សល្អមិនល្អមិត្តល្អមិនល្អចាំតែពេលយើងធ្លាក់ខ្លួនហើយអ្នកនឹងនៅស្គាល់យើងអត់បើថាអ្នកនឹងនៅស្គាល់មានន័យថាអ្នកនឹងជាមិត្តល្អជាមួយយើងហើយហើយទី7គឺថាមិនមើងងាយយើងទេបើទោះជាយើងក្រីក្រទ្រព្យសម្បត្តិអីជាងទូតាចអីជាងក៏មិនមើងងាយដែរអញ្ចឹងលក្ខណៈរបស់មិត្តល្អកម្ររកបានហ្នឹងមាន7 1ជួយលាក់រឿងអាត់កំបាំងរបស់យើងទី2ប្រកួតបើកបង្ហាញអាត់កំបាំងរបស់គាត់មកយើងវិញហើយទោះជានួយហត់ក៏គាត់ជួយទី3ទី4ជួយអត់ធន់ទី5គាត់ហ៊ានឲ្យរបស់ល្អល្អដូចថាយើងគិតថាពេលខ្លះទៅជាខោអាវជាអីជាអីចឹងហ៊ានណាអាហ្នឹងបានន័យថាចិត្តគាត់ទលាយហើយទី6មិនបោះបង់ចោលពេលយើងធ្លាក់ខ្លួនក្រហើយទី7មិនមើងងាយយើងទេបើទោះជាយើងតូចទៀតជាងគាត់ក៏ដោយអនុមោទនា